Con lâu quá, lộng nền hình giấy đôi nó bỏ. Chuông. Chuông miệt. Ta không đi cầm gì. Cầm gì vô bằng. តែខ្ញុំនាំរឿងណាកុំមិនបោះឆ្នោតមកហើយខ្ញុំសូមបូលោកឲ្យបានចេញពីលោកមកចាក់ខាងបាត់មកគាត់ចូលជាអ្នកដឹកនាំរឿងជំនួយការឲ្យគ្រប់បានគ្រប់រឿងដល់នាំរឿងឲ្យបានសំណែងអញ្ចឹងមកគាត់ការចេញដល់គាត់ចូលជាសមាជិករបស់គណៈបក្សសំរងស៊ីតុងពីចូលឲ្យគេបោះឆ្នោតពីណាណាឲ្យគាត់អំលឹកណៃគាត់បានចេញពីគណៈនោះ ជួយនឹងឯងដល់ស្អីស្វែងសវណ្ណឥឡូវគាត់មកបៃស្លុយបានចេញណែបាច់ឯងដល់នឹងចេញហើយចូលទៅវិញបាត់បាត់ល្អចំណងមានណាស្លាប់ដល់តែបៃស្វណ្ណណាស្លាប់ឯមុនហ្នឹងយុបាច់ទៅហើយបនរវត្តខាងហ្នឹងជួយគាត់ត្រីណាប់បាត់លែលើលែលើចិត្តគាត់ចង់ស្គាល់អញ្ចឹងមានសារដោយសារតែគាត់ការពារទឹកដីខ្មែរយើងមិនចង់គុកដល់ឆ្នាំ ឡានមើលឃើញឡានគាត់ឯងឡានរត់ឡានប៉ាលីណាត់រត់ហ្នឹងកម្មុនហ្មងយីយរត់ត្រីហ្នឹងហើយឡានហើយបាត់ដកតាហ្នឹងចេញដាក់ឈ្មោះអត់ដាក់តាអីតាហ្នឹងកម្មុនរត់ត្រីក្រសួងអប់រំឈ្មោះស្អីនេះហើយភ្លេចបាត់នេះតែចាក់ទីហ្នឹងហងជួនរងមែនទេមែនអឹមសិទ្ធីឯងតាហ្នឹងកម្មុនណាជំនាន់ស្អី អង្គហ៊ុនណែនឹងឯងអង្គហ៊ុនគាត់អង្គហ៊ុននឹងគណៈបកហ៊ុនស៊ីនប៉ិនជំនាន់ថាអង្គហ៊ុនយើងនិយាយជំនាន់ដល់ប្រឡងបាទហ្នឹងហើយជំនាន់តាអង្គហ៊ុនអនុពតតាជាប់រងត្រីក្រសួងមកខែអស់មកខែចុះពីនេះហ្នឹងហើយហ្នឹងហើយប៉ុនមកកែ3តានឹងនៅរងត្រីក្រសួងគូអញ្ចឹងទៅនឹងហ្នឹងឯងអង្គហ៊ុនដល់អូសម័យមិនអុយអូនឯងតានឹងធ្វើយករងត្រីបានប្រហែលខែដែរតាគេលើកតុកដាក់ គេដកតានេះចេញណាដកតានេះចេញបើជំនាន់ណា2000ហ្នឹងសាក់ពុករួយណាបងបងផែនការបិលចំណុចរបស់យើងទី1គេលុបបំបត្តិនៅអំណាចរបស់ប្រទេសត្រៃរដ្ឋាភិបាល6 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 6
Ta chết lên trong à. Ta sẽ cái chạy chân vào mà. Cách mean pin pay. Tại sao sai? Sẽ cái cú sa ngồi. Cái đặt tại hai nó là đang quấy là đang kéo. Ta ấy cất mình thằng mày. Ây rồi đặt. Bởi vì chúng ta đã biết đặt việc được khẳng là tăng khẳng. Đừng quên tay đặt xong bao nhiêu nữa. Bây giờ lỏng. Muốn mới đâu với ai ông đang ai chịu đây này. Đặt xoay gì á. Đặt lên mua sân sập lại ngồi. Kia là tư can không đó hả? Tình nhầm ập dùng xem từ cây này ra thôi cầm con tay kia chụp. Bọn kia thứ cả nâng dưới tạ đi. Sao bọn kia thế? Trời chị phu ấy, trời chị phu bọt ta. Anh sai bọt. Đừng quất, quất đừng. Ai lòng kia cho nó phơi cài ạ. Quýt quất, nhìn sắt á, nhìn sắt nó phơi ạ. Chọc tạm nhắm bắt, mình tạm nhắm bắt nó đi chọc khang đi. Còn phu khang này giờ. Xong quýt bạc căm, ô tô mít mít. Cảm. À phu bạc kì xin ý. Ta